ចាសសូមគោរពជម្រាបសួរចំពោះពុកម៉ែបងប្អូនប្រិមត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមលើកយកព័ត៌មានមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមត្តទាំងអស់គ្នាបានជ្រាបផងដែរចាសក៏មានចំណងជើងថាយូរយូរម្ដងណាំឋានបង្ហាញសម្រស់នៅឆ្នេរសមុទ្រទាំងសម្រស់ស្អាតទាំងសិចស៊ីចារារាសម្ដែងណាំឋានភេជូកាណាគឺជាតារាស្រីដែលមានឈ្មោះបោះសម្លេងមួយរូបចានៅក្នុងប្រទេសថៃដែលលោកអ្នកស្គាល់នាងតាមរយៈខ្សែភាពយន្តល្បីៗជាច្រើនចាជាស្ដែងការពីពេលថ្មីថ្មីនេះណាំឋាននិងគូស្នេហ៍បានដឹកដៃគ្នាទៅលំហែកាយនៅឯមាត់សមុទ្រដែលពោពេញទៅដោយក្តីស្រឡាញ់និងភាពរ៉ូមែនទិកជាមួយគ្នាចាផងដែរណាំឋានបានបង្ហោះរូបភាពជាច្រើនសន្លឹកដែលនាងបានឈរបង្អួតសម្រស់នៅលើឆ្នេរសមុទ្រពិតជាស្រស់ស្អាតនិងសិចស៊ីខ្លាំងណាស់ចាក្រោយពីបានឃើញរូបទាំងនេះហើយចាមានមិត្តរួមសិល្បៈចានិងអ្នកគាំទ្រជាច្រើនចូលទៅខមមិនសរសើរគ្រប់គ្នាព្រោះតារាស្រីរូបនេះមិនសូវបញ្ចេញរូបភាពបែបនេះចានៅក្នុងបណ្ដាញសង្គមនេះទេចានេះបងប្អូនរូបភាពរបស់គាត់ចាពិតជាស្រស់ស្អាតមែនទែនចា៎ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចា៎សូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូន